ខ្ញុំសិក្សារបាយការណ៍អស់ហ្នឹងស្អីស្អីអស់ហ្នឹងវាអត់មានឃើញខ្មែរហេងសំរិនណាមួយនិយាយថាអូយសមមិត្តហេងសំរិនខ្ញុំសុំស្នើរឿងមួយសុំកាត់កោះអាចសេះឲ្យវៀតណាមដើម្បីសងគុណវៀតណាមសុំកាត់ខេត្តស្វាយរៀងមួយគីឡូចូលសុំកាត់ខេត្តតាកែវពីភ្នំដិនមកប្រែកជីកវិញទេមកមួយគីឡូពីរគីឡូបាទសុំកាត់តំបន់កតុយនេះសុំកាត់តំបន់ដាក់ដាំសុំកាត់តំបន់អីអីអត់មានកម្មាភិបាលខ្មែរហេងសំរិនណាដែលនិយាយអញ្ចឹងទេអ្វីដែលខ្ញុំឃើញនៅក្នុងគណៈរដ្ឋមន្ត្រីក៏ដូចជាមជ្ឈមបកគឺសួរថាតើផែនទីនឹងធ្លាប់ប្រើពីមុនមកទេបើផែនទីនឹងវាជាអ៊ុយតេអឹមខ្នាត50លើ1លើ50កម្មាភិបាលទាំងហ៊ុនសែនទាំងអីហ្នឹងសួរថាតាមសាវតាបច្ចេកទេសហ្នឹងណាវាត្រឹមត្រូវទេទាំងហ៊ុនសែនទាំងអីហ្នឹងសួរនៅក្នុងគណៈរដ្ឋមន្ត្រីហ្នឹងណានៅក្នុងមជ្ឈមបកហ្នឹងណារបាយការណ៍ប្រជុំហ្នឹងគឺបង្ហាញអញ្ចឹងតាបានទេសួរវ៉ាន់ឌីក៏អន់ទៅមុនគាត់ទៅស្រុកប្រាំងហ្នឹងគាត់ក៏ចូលប្រជុំខាងរដ្ឋដែរព្រោះវ៉ាន់ឌីក៏អន់ចូលប្រជុំនៅក្នុងគណៈរដ្ឋមន្ត្រីដែរសួរគាត់មើលឲ្យវ៉ាន់ឌីក៏អន់និយាយមើលតើពួកហេងសំរិនហ្នឹងមានកម្មាភិបាលណាដែលចង់យកគាត់យកគួរមួយវៀតណាមកាត់ដីឲ្យគេនោះអំពីវីដេអូដែលបានធ្វើតាំងពីខែដែលបានសួរមកខ្ញុំតាំងពីខែណាដែលបានសួរមកខ្ញុំតាំងពីខែមេសាប៉ុន្តែខ្ញុំជឿថាវីដេអូនេះខ្ញុំធ្លាប់ឃើញហើយវីដេអូនេះចាស់ហើយវីដេអូនេះគឺស្ដីអំពីតំណើរបស់អ្វីដែលគេហៅថាសកម្មភាពនយោបាយកេងប្រវ័ញ្ចគឺការដឹកនាំក្រុមមនុស្សឲ្យទៅប្រឈមមុខលើចំណុចមួយដែលគេអត់ប្រកាសនៅក្នុងព្រំដែននៅក្នុងចំណុចព្រំដែនកម្ពុជាវៀតណាមមិនមែនជាសកម្មភាពឬព្រឹត្តិការណ៍ដែលកើតឡើងដោយធម្មជាតិទេគឺវាកើតឡើងដោយសារចលនានយោបាយមួយកេងចំណាញ់ចេញចំណាញ់ខាងនយោបាយក៏បង្កើតរឿងនឹងឡើងខ្ញុំសូមបង្ហាញបងប្អូនបន្តិចដូច្នេះអ្វីដែលយើងឃើញនៅក្នុងវីដេអូនេះគឺវាជាការប្រឈមមុខគ្នារវាងប្រជាជនយើងឃើញមានប្រជាជនយួនហើយនឹងយើងឃើញមានប្រជាជនខ្មែរណាឥឡូវយើងស្ដាប់បន្តិចលោកមើលគឺគូមកបងប្អូនអស់គ្នាឥឡូវយើងមកដល់ព្រឹត្តិការណ៍នេះហើយហើយគឺព្រឹត្តិការណ៍ឈូនេះគឺទឹកដីខ្មែរទេមិនឲ្យជួយលើកទៅជួយលើព្រឹត្តិការណ៍មិនឲ្យយើងទៅដំណាក់ទៅមុខទេហើយគូប្រកបក្នុងដែរគឺនៅខាងក្រោយយើងចុចទៅមកឡងទៀតណាមិនដែរទៅយ៉ាងម៉េចជាយួនមានចិត្តអត់ហើយយើងតាមរយៈសំឡេងរបស់អ្នកថតនឹងថាទឹកដីនេះជាដែនដីរបស់ខ្មែរហើយប្រកូលព្រំដែននៅឯក្រៅនោះទេណាឥឡូវយើងតាមមើលទៀតថាតើមានថតបង្គោលព្រំដែនឬក៏មានបង្ហាញនៅលើกระดาษណាមួយពីចំណុចច្បាស់មកឬទេព្រំដែនបែបដូចម៉េចយើងថាទៅប្រកូលព្រំដែនយើងមើលសោះហើយយើងដាក់លើទៅយើងសោះឬជួមមកតែយើងចង់មកឡូហើយវាអត់ឲ្យយើងតាគេថាដូចកំបងមានឲ្យមានតែលេងយកធៀបរបស់វាវាថាលឿងមកវាទាំងពួកយើងស្ដាប់ណាដើម្បីឲ្យយើងថាទៅវាជាការឈានទៀតដល់ពលរបស់អ្នកនិយាយថាយួនវាអត់អនុញ្ញាតឲ្យខ្មែរដើរទៅមើលប្រកបព្រំដែនរបស់ខ្លួនដែលថាជិត1គីឡូឬជាង1គីឡូពីទីនេះហើយថាប្រជាជនយួនមកប្រឈមមុខជាមួយខ្មែរដល់ទីនេះហើយមានទាំងកងយោធារបស់យួនផងអញ្ចឹងយើងមើលតទៅទៀតកងយោធាព្រំដែនខ្មែរនៅឯណាពីពួកអ្នកធនយួនមកលើប្រទេសខ្មែរយើងមើលឯងបងប្អូនវាឈូនវាទីដល់យកមកអត់បានរៀនបានទេសូមពួកគេនឹងទីខ្មែរមកគ្រប់ព្រំដែនទៅទៅនឹងមកឲ្យមកកន្លងទៀតតែវាមកមកប្រជុំមកកាន់កាត់លើរឿងទៀតតែម្ដងបងប្អូនបងប្អូនមកចុះ
យោបញ្ចុះយោតែយើងរហូតចូលយោយកតែគ្មានខ្វាច់ឯងរបស់ទាំងអស់បាទបើសុំចុះបាទបើតាមមើលទៅឃើញថាសម្ដីរបស់អ្នកនិយាយនៅក្នុងថតវីដេអូនេះមានតែត្រឹមពាក្យទី1គឺយួនវាមកប្រជុំមុខជាមួយប្រជាជនខ្មែរយើងណាប្រជាជនយួនមានខាងកងទ័ពគេហ្នឹងគេមកប្រជុំមុខមួយប្រជាជនខ្មែរយើងប្រជាជនខ្មែរយើងដែលចូលហ្នឹងមានឃើញលើកទង់ជាតិផងទង់អីដោយទង់សាសនាអីផងឬក៏ទង់កម្ពុជាក្រោមយ៉ាងណាយ៉ាងណាខ្ញុំមិនមើលច្បាស់ទេដោយវីដេអូនឹងលឿនតែសំណួរសួរថាតើអ្នកដែលឈរខាងខ្មែរនេះមកពីណាជាអ្នកស្រុកឬក៏ជាក្រុមចលនាណាមួយបន្តមកទៀតបើបកគោលព្រំដែននោះវានៅពីក្រោយខ្នងពួកយួនដែលមកប្រឈមមុខនឹងយើងជាង1គីឡូឬជិត1គីឡូហ្នឹងមាននរណាថតបង្ហាញពីចំណុចដែលកំពុងតែប្រឈមមុខគ្នានឹងទេហើយនឹងផែនទីបង្ហាញចំណុចបកគោលព្រំដែនទេឬក៏ផែនទីបង្ហាញថាកន្លែងឈរហ្នឹងស្រែហ្នឹងនៅក្នុងចំណុចណាណាហើយបកគោលព្រំដែនហ្នឹង1គីឡូពីហ្នឹងនៅម្ដុំណាអត់មានគឺមានតែអ្នកថតអ្នកអានដែលជាសម្លេងមនុស្សប្រុសហើយនឹងសុំឲ្យខ្មែរក្រោកឡើងអញ្ចឹងយកពាក្យថាខ្មែរក្រោកឡើងចុះអបមាថាជឿប្អូនឬក្មួយនឹងក្រោកឡើងក្រោកឡើងធ្វើម៉េចក្រោកឡើងវាយយួនវាយអត់ឈ្នះយួនទេណាអើក្រោកឡើងប្តឹងទៅរាជការប្តឹងទៅរាជការក៏បញ្ជាក់អំពីធរមាននៃទីតាំងដែលមានចំនួនមិនចឹងអញ្ចឹងទី1ត្រូវមានផ្តិតមេដាយអ្នកភូមិអ្នកស្រុកដែលបាត់បង់ដីស្រែចម្ការដឹងឮកសិនសាក់សៃនៅនឹងមែនអ្នកទៅពីម្ពិញមែនអ្នកទៅពីណាពីណីមែនចលនាណាមួយមែនគណៈបកនយោបាយណាមួយដែលកំពុងកេងចំណេញនយោបាយទៅថតគេត្រូវបញ្ចេញមកឲ្យច្បាស់អ្នកថតមកពីណាអង្គភាពណាតំណាងស្អីក្រុមស្អីប្រជាជននៅទីហ្នឹងប្រជាជនណាខ្លះលោកបាត់បង់ដីស្រែយ៉ាងណាយ៉ាងណាណាផែនទីចង្អុលបង្ហាញថាទីតាំងនេះឈរនៅម្ដុំណាបកគោលព្រំដែនដែលអះអាងនោះនៅទៅណាបើគ្រាន់តែហៅឲ្យក្រោកឡើងក្រោកឡើងទៅណាក្រោកឡើងទៅយួនទៅយួនយួនបាញ់បែកក្បាលណាសូមបីតកងទ័ពខ្មែរមកប្រជាណាចក្រកម្ពុជានឹងក៏យួនវាយតាមអាទិត្យនឹងប៉ៅណាឥឡូវក្រោកទៅណាចឹងសរុបសេចក្តីមកអត់ច្បាស់លាស់ទេព័ត៌មាននឹងការស្ដែងក្នុងវីដេអូនេះទី1អត់ជាក់ស្ដែងទេពេលព្រោះជាក់ស្ដែងទៅច្បាស់លាស់បើគ្រាន់តែស្រែកហៅឲ្យក្រោកឡើងក្រោកព្រោះអិនណាក្រោកទៅធ្វើអីកើតទៅវិញខ្ញុំក៏មិនហ៊ានក្រោកប្អូននឹងក៏អត់ហ៊ានក្រោកក្មួយនឹងក៏អត់ហ៊ានក្រោកអ្នកដែលទៅឈរនឹងក៏អត់ហ៊ានក្រោកចលនានយោបាយឬអង្គការណាមួយនៅក្រោយកិច្ចការនឹងក៏អត់ហ៊ានក្រោកក្រោកក៏មិនកើតរាជការខ្មែរក៏អត់ហ៊ានក្រោកដែរពីព្រោះវាមិនដឹងក្រោកទៅសើងមើងហ្មងណាអញ្ចឹងយើងតរតែមានករណីចងក្រងកុំប្រាប់ថាចងក្រងទៅគេចាប់ដាក់គុកណាបើចងក្រងខ្លាចគេចាប់ដាក់គុកផ្ញើមកទុកឲ្យខ្ញុំថតឲ្យច្បាស់នោះមកទីតាំងកន្លែងណាភូមិនឹងឈ្មោះភូមិស្អីណាដីស្រែហ្នឹងដែលកំពុងឈរហ្នឹងគេមានធ្វើដំណាំទេដំណាំដំណាំរបស់អ្នកណាបើដំណាំរបស់យួនមិនបានយួនយកមកដាំដាំពីកាលដាំសិលមិញដាំ3ខែមុនដាំ1ឆ្នាំមុនដាំ2ឆ្នាំមុនដាំ3ឆ្នាំមុនរឿងហ្នឹងកើតពីកាលមកហើយអានោះហើយគេហៅថាករណីដែលយើងអាចកសាងបានតាមបីជាករណីបន្តមកទៀតយើងស្នើសុំទៅរដ្ឋាភិបាលខ្មែរឲ្យលោកជួយដឹងជួយលើអបមាថាលោកមិនជួយដឹងជួយលើក៏យើងដឹងថាយើងធ្វើករណីហ្នឹងបញ្ជូនទៅលោកបញ្ជូនទៅលោកណាអាយដមណាថៃណាមេជាការណានាយកដ្ឋានណារឿងស្អីណា
hay không phải áp không phải tự thơ thì chạp đạc cốc á bà thơ thẩm thở mình kênh dùm nay này vô bài mình đồng ngọt nế đám bây bây giờ tất đấy á nhầm chưa thà rê rõ thà bà trốt bây lúc mình xa rơ khlang khlang na na cái đôi có lúc trời có sang thần ông rương này này ô phía đá mà đón thần ấy cài cầm gián có sụp miền rồi bằng cài đây nha hai miền nè dì bà cà rương thắng mong tiệp đón thần ấy cài cầm gián thơ ca ca phê phô nặng phép đánh đấy á bằng cái đó chúc ai thơ mê tỏ bày lại lặng lặng ăn nó rương ọt phết khmer nè nà môi nực nông chua rê trọt thà bị bà trong bạc bong tất đây đi con tay sự phép ca này dốt bài sự phép ca rồi biên nè chất khang sự phép ca ở vây vây đó tây tiết mình tràn giang để tới đó thế ấy mình chẳng xong chỉ mẹ tới Lisa thi tranh không nè nhóm chẳng video này bình chạy thả video này ọc cho bác lo thế đăng hái bị ảnh án thả dũng mỏ càng vô tất đây ấy anh tự tôi đăng bên nơi thân à nơi chùm nội na lưu phản tì na nơi khả nông cô ọ đi nê na mùi nơi khả nông cà lai na mùi miền bọt ở tư sân niêm miền testimony of the people in that area or not the locality, the villagers in the particular area had been deprived of their land or their land had been annexed or not à nó ngửi ứng để tự đăng ở tên á xong ọ cơm បានលោកអ្នកឥឡូវនេះនិយាយរឿងមិញហ្នឹងរឿងមិញហ្នឹងគឺរឿងចាស់ហើយទេវីដេអូហ្នឹងវាចាស់ហើយវាចាស់ហើយប៉ុន្តែទោះបីវីដេអូចាស់ក៏ដោយក៏អាចលើកយកមកដែរហើយលីសាធីត្រាញ់ហ្នឹងឈ្មោះคล้ายคล้ายទេណាគេធ្វើឈ្មោះគេជាយួនមកសួរយើងដើម្បីចំអកតាមពិតខ្មែរទេហើយសូមអរគុណដល់សន្តរាសន្តិភាពឥឡូវនេះលោកអ្នកស្ដាប់រឿងខ្ញុំអត្ថាធិប្បាយនឹងបើចង់ស្ដាប់សារថ្មីទៅថែមឡាញខ្ញុំចុចស្ដាប់ទៅខ្ញុំសូមអរគុណដល់សន្តរាសន្តិភាពដែលណាដែលបានសរសេរថាបើអញ្ចឹងតើគួរឲ្យអស់សំណើចទេដែលខ្មែរធ្វើស្រែលើស្រែយួននិងលោកហេងសំរិនសង់ផ្ទះលើដីយួនសន្តរាសន្តិភាពបើគិតជារឿងលេងសើចសម្រាប់សើចក៏ធ្វើទៅចុះចំពោះខ្ញុំពរណភាពទឹកដីពរណភាពដែនដីមិនមែនជារឿងលេងសើចទេដោយសារតែមិនមែនជារឿងលេងសើចនឹងហើយបានខ្ញុំសុកសគុណនឹងធ្វើការសិក្សាហើយតែងតាមដានរឿងពរណភាពដែនដីនៃប្រទេសកម្ពុជា38ឆ្នាំទៅ40ឆ្នាំហើយណាទោះបីខ្ញុំមានការខ្វះខាតព័ត៌មានយ៉ាងណាយ៉ាងណាក៏បូរណភាពដែនដីខ្ញុំតែងតាមដានសិក្សាជិត40ឆ្នាំខ្ញុំអត់ដែលសើចទេសន្តរាណាសន្តរាសន្តិភាពហើយខ្ញុំដឹងថាមកពីខ្មែរយើងចេះលេងសើចនឹងហើយបានជារកសំណុំរឿងអត់បានណារកសំណុំរឿងអត់បានកាលរៀបចំអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីខ្ញុំបានឡាប៊ីណាខ្ញុំបានឡាប៊ីទៅចាស់ទុំដែលធ្លាប់ធ្វើការនៅអង្គការសហប្រជាជាតិសុំឲ្យជួយកក់កុញគ្នាដើម្បីស្នើសុំទៅអង្គការសហប្រជាជាតិឲ្យអង្គភាពអ៊ុនតាក់ប្រើ Digital Satellite Photography ដើម្បីណាបង្កើតបានរូបភាពហៅថា digital mapping ណានឹងយក data ឬទិន្នន័យនៃ digital mapping ហ្នឹងមកធ្វើជាការគណនាលើផែនទី1លើ100,000របស់ខ្មែរយើងដើម្បីប៉ាន់ស្មានចង់ដឹងអំពីវិសាលភាពដែលយើងមានទឹកមានដីមានព្រៃព្រឹក្សាឡាប៊ីហ្នឹងបរាជ័យដោយសារសាធារណរដ្ឋបារាំងគាត់ជាសមាជិកនៃមហាយៈទាំង5នៃអង្គការសហប្រជាជាតិ France is the permanent members of the UNSC United Nations Security Council បានប្រាប់ទៅអគ្គលេខាធិការអង្គការសហប្រជាជាតិថាបារាំងជាអតីត
ម្ចាស់លើកម្ពុជាជា colonial and protectorate master of Cambodia for almost 100 years អញ្ចឹងបារាំងមានសពសារពើអង្គការសហប្រជាជាតិកំបាច់ប្រួយបារម្ភទៅចំណាយកម្លាំងនិងដើមទុនដើម្បីធ្វើ digital ណា satellite photography over Cambodia ណាការ lobby របស់ពួកខ្ញុំក៏បរាជ័យទៅក្រោយមកដោយសារពួកខ្ញុំសុំខ្លាំងពេកក៏អង្គការសហប្រជាជាតិត្រូវបានបរទេសមួយចំនួនគេធន់ទ្រាននឹងការសុំរបស់យើងគេក៏លើកកញ្ជើយកណាទីស្នាក់ការកណ្ដាលនៃអង្គការសហប្រជាជាតិទទួលបន្ទុកចំពោះមុខនិងអង្គភាពអន្តរជាតិទៅដាក់នៅក្រុងបាងកកធ្វើឲ្យយើងបាត់ឱកាសក្នុងការឡាប៊ីទៅតើខ្ញុំនិងខ្មែរដតីធ្វើឡាប៊ីពេលនោះឆ្នាំ91 92 93តើធ្វើឡាប៊ីនឹងដើម្បីប្រឆាំងអ្នកណាអត់ទេប្រឆាំងវៀតណាមអត់ទេប្រឆាំងថៃអត់ទេប្រឆាំងឡាវអត់ទេប្រឆាំងគណៈបកប្រជាជនអត់ទេគឺធ្វើដើម្បីចង់ដឹងថាតើកណនីកើតទេយើងវាមានបាត់បង់យ៉ាងណាយ៉ាងណាណាបន្ទាប់មកទៀតយើងចង់យកឱកាសដែលមិនដែលធ្លាប់មានទេប្រទេសកម្ពុជាយើងត្រូវបានអន្តរជាតិគេចំណាយលុយជាង 2,000 លានដុល្លារអាមេរិកាំងធ្វើយុទ្ធនាការដើម្បីស្ដារឡើងវិញប្រទេសកម្ពុជាក្រោយពីមហាយក្សគេប្រុងឈប់បាញ់គ្នាឈប់ច្បាំងគ្នានៅក្នុងសង្គ្រាមត្រជាក់ដែលកើតមកយូរឆ្នាំហើយណាសន្តរាសន្តិភាពខ្ញុំអត់ចេះសើចទេរឿងបាត់បង់ទឹកដីណាហើយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមិនមែនសើចដោយសារបាត់បង់ទឹកដីខ្ញុំប្រាប់ឲ្យដឹងមុនចុះដែលពាកពេញមាត់ចោទថាហ៊ុនសែនលក់ដីឲ្យយួនកាត់ដីឲ្យយួនលក្ខនឹងលក្ខណាប្រមុខរាជរដ្ឋាភិបាលកម្ពុជាអត់មានសบายចិត្តឲ្យដីទៅបរទេសណាទេពីព្រោះដីនឹងដីបុព្វជនរបស់គាត់មិនមែនលោកហ៊ុនសែនអត់មានបុព្វជននៅកម្ពុជាទេយើងទាំងអស់គ្នាសិតតែមានបុព្វបរិយនៅកម្ពុជាហើយបុព្វបរិយនៃយើងនឹងហើយដែលបានរៀបចំនៅដែនខណ្ឌសីមាដែលយើងនៅសល់ប៉ុណ្ណឹងអញ្ចឹងអត់មានខ្មែរណាដែលកាន់តួនាទីហ្នឹងទៅកាត់ដីឲ្យបរទេសទេជាពិសេសយួននឹងសុំជំនាបអញ្ចឹងការចោតនយោបាយនានាសុំឲ្យចេញជាបច្ចេកទេសមកបើសិនជាមានអង្គការណាចលនាណាអង្គភាពនយោបាយណាអង្គភាពបច្ចេកទេសណាអង្គការមហាជនណាក្រមសាជីវកម្មឯកជនណាដែលយល់ឃើញថារាជរដ្ឋាភិបាលបាត់បង់ណាបានធ្វើឲ្យបាត់បង់ទឹកដីចងក្រងសំណុំរឿងមកចងក្រងសំណុំរឿងមកណាកាត់បន្ថយការចោតប្រកាន់មាត់តាទេហើយចងក្រងសំណុំរឿងមកណាខ្ញុំមិនមែនមិនធ្លាប់និយាយរឿងបាត់បង់ទឹកដីមិនមែនមិនធ្លាប់ទេខ្ញុំនិយាយយល់ណាណានៅឆ្នាំ1999ខែមករានៅរដ្ឋធានី Washington ខ្ញុំគឺជា organizer ដែលប្រែជាភាសាខ្មែរគឺជាអ្នកផ្ដួចផ្ដើមដើម្បីរៀបចំនៅសន្និបាតមួយហៅថាសន្និបាតប្រចាំសហសវ័តពីព្រោះថ្ងៃទី31ខែធ្នូឆ្នាំ1999គឺជាថ្ងៃដាច់ឆ្នាំចូលសតវត្សទី21គឺចូលឆ្នាំ2000អញ្ចឹងនៅក្នុងខែមករាឆ្នាំ2000សំទោសខ្ញុំនិយាយមុននេះឆ្នាំខុសគឺដាច់ឆ្នាំ1999ចូលឆ្នាំ2000ខ្ញុំគឺជាអ្នករៀបចំសន្និបាតមួយនៅរដ្ឋធានី Washington ស្ដីអំពីមហាសន្និបាតប្រចាំសហសវ័តដែលនៅក្នុងនោះ the main features of the conference is about the territorial ណា border of Cambodia ខ្ញុំត្រូវគេចោទថាជាខ្មែរក្រហមពីព្រោះពួកដែលហៅខ្លួនឯងថាខ្មែររីពុយប្លីកាំងឬខ្មែរសាធារណរដ្ឋវាចោទខ្ញុំថាខ្ញុំនឹងបង្កើត conference បង្កើតសន្និបាតនឹងឡើងណា
ម៉េចក៏មិនបង្កើតធ្វើអាសន្និបាតហ្នឹងថ្ងៃទី18មិថុនាខ្ញុំប្រាប់ថាអត់ទេវាជានិមិត្តរូបនៃសហសវត្តពួកអស់ហ្នឹងនាំគ្នាធ្វើពហិការបយខត់ខ្ញុំណាមានសពគ្រប់ណាមានសពគ្រប់ខ្ញុំមិនចាំបាច់និយាយឈ្មោះទេពេលព្រោះដើម្បីកុំឲ្យអន់ចិត្តខ្ញុំអត់ចង់ទំនាស់ការអន់ចិត្តណាពេលហ្នឹងគណៈកម្មាធិការព្រំដែនកម្ពុជានៅស្រុកបារាំងដែលដឹកនាំដោយលោកសៀងពេញសែបានចាត់តាំងតំណាងម្នាក់ដែលជាបណ្ឌិតខាងគណិតសាស្ត្រនៅស្រុកបារាំងដែលគាត់មកនៅអាមេរិកគាត់ជាតំណាង CFC ខ្ញុំសូមអន្តរាគមន៍ពីអស់លោកដែលចេះដឹងរឿងព្រំដែនហ្នឹងខ្ញុំប្រើពាក្យមួយម៉ាត់គ្មានអាឆ្កែណាមកជួយនិយាយប្រាប់ខ្មែរថាបាត់បង់ដីឬក៏ដីយ៉ាងម៉េចសណ្ដានយ៉ាងម៉េចព្រំដែនយ៉ាងម៉េចអត់មានអាឆ្កែណាមកទេថ្ងៃហ្នឹងគេបយខត់ខ្ញុំម៉េចបានគេបយខត់ខ្ញុំគេចោទថាខ្ញុំហ្នឹងគឺធ្វើជាធ្វើការឲ្យខ្មែរក្រហមនឹងកូនមីចៅអស់ហ្នឹងខ្ញុំនិយាយខ្ញុំជេរអត់មួយតើចោលចុះណាវាស្នេហាជាតិបានតែប៉ាក់វាវាគិតទឹកដីបានតែប៉ាក់វាទេខ្ញុំសុំអន្តរាគមពីតំណាង CFC នៅសហរដ្ឋអាមេរិកអត់មានអាឆ្កែណាមកទេហើយចាស់ទុំនៅ Washington បយខាត់ខ្ញុំទៀតខ្ញុំប្រាប់ច្បាស់លាស់ថាសន្និបាតនោះគឺជាសន្និបាតសហសវត្ត1999ថ្ងៃទី31ខែធ្នូវាចប់ទៅចូលថ្ងៃទី1មករាឆ្នាំ2000វាជាសហសវត្តថ្មីអញ្ចឹងគ្រាន់តែ conference ហ្នឹងឲ្យរំលឹកអំពីរឿងទឹកដីសុំអន្តរាគមពីចាស់ទុំដែលចេះដឹងរឿងទឹកដីអត់មានអាឆ្កែណាមកទេអត់មានអាឆ្កែណាមកទេមិនត្រឹមប៉ុណ្្នឹងទេចោតខ្ញុំថាខ្ញុំខ្មែរក្រហមទៀតខ្ញុំត្រូវគេចោតសពគ្រប់ឲ្យតែមិនត្រូវប៉ាន់វាគឺវាចោតណាបន្តមកទៀតវាចង់ឲ្យសន្និបាតរបស់ខ្ញុំនឹងបរាជ័យពេលព្រោះវាដឹងច្បាស់ថាខ្ញុំនឹងអត់ចេះរឿងព្រំដែនទេជាការពិតតែបងប្អូនខ្ញុំអត់ចេះរឿងព្រំដែនមែនខ្ញុំគ្មានចំណេះដឹងរឿងព្រំដែនទេណាខ្ញុំអត់ចេះទេប៉ុន្តែអ្វីដែលខ្ញុំចេះគឺប្រវត្តិសាស្ត្រអ្វីដែលខ្ញុំចេះគឺប្រវត្តិសាស្ត្រចំណែករឿងបច្ចេកទេសព្រំដែនខ្ញុំអត់ចេះទេណាវាចង់ឲ្យសន្និបាតនឹងដួលអលំខ្ញុំក៏ប្រឹងព្រៀប្រឹងត្រៀមសន្និបាតហ្នឹងដោយខ្ញុំមិននិយាយអ្វីពីបច្ចេកទេសព្រំដែនទេខ្ញុំអត់បាននិយាយអ្វីពីបច្ចេកទេសព្រំដែនខ្ញុំគ្រាន់តែធ្វើពិព័រណ៍ផែនទីខ្ញុំសូមជម្រាបថាខ្ញុំមិនបានលើករឿងបច្ចេកទេសព្រំដែនយកមកអត្ថាធិប្បាយទេពីព្រោះខ្ញុំអត់ចេះប៉ុន្តែខ្ញុំបានលើកពិព័រណ៍ផែនទីពលរដ្ឋភាពដែនដីដែលពេលនោះខ្ញុំមានផែនទីក្រៅពីផែនទី1លើ100,000មានផែនទីដតៃចំនួន240ផ្ទាំងដែលរួមនឹងផែនទី1លើ100,000ខ្ញុំមានផែនទី7500សន្លឹកដែលសន្លឹកនីមួយនីមួយនឹងមានចាប់ពី8ដេស៊ីម៉ែត្រនិងទៅដល់1ម៉ែត្រ2ដេស៊ីម៉ែត្រខ្ញុំក៏បានយកផែនទីទាំងអស់ហ្នឹងទៅធ្វើជាពិព័រណ៍នៅក្នុងសន្និបាតហ្នឹងហើយខ្ញុំចំណាយលុយខ្លួនឯងបោះពុំជាកូនសភៅសម្រាប់កាន់នឹងដៃទៀតសន្និបាតហ្នឹងបានជោគជ័យរឿងមួយគឺបានរំលឹកអនុស្សាវរីយ៍ពីទឹកដីរបស់កម្ពុជាតាំងពីសម័យបរមបរាណមកតាំងពីសម័យបរមបរាណដែលបរទេសចាប់ដើមចេះគូផែនទីខ្ញុំបានធ្វើពិព័រណ៍លើផែនទីជាង200ផ្ទាំងតែខ្ញុំអត់បាននិយាយអ្វីពីបច្ចេកទេសព្រំដែនទេពីព្រោះខ្ញុំអត់ចេះខ្ញុំសុំអន្តរាគមគេបយខាត់ខ្ញុំគេធ្វើពហិការណាអានឹងមួយអញ្ចឹងរឿងទឹកដីហ្នឹងមិនមែនជាការអស់សំណើចចំពោះខ្ញុំទេខ្ញុំអត់យករឿងទឹកដីសម្រាប់ចោតប្រកាន់ទេតាំងពីលោកហ៊ុនសែនមិនទាន់ហៅឈ្មោះខ្ញុំ
ខ្ញុំរិះគន់លោកហ៊ុនសែនតែបញ្ជាក់ដាច់ដូចជារឿងកោះត្រល់ខ្ញុំនិយាយតាំងតពីមុនមកនៅពេលថ្មីថ្មីនេះគេបានកោះយកវីដេអូខ្ញុំនៅ YouTube មកផ្សាយសារថ្មីគឺខ្ញុំមិនដែលចោទលោកហ៊ុនសែនថាបានឲ្យកោះត្រល់ទៅកាន់វៀតណាមទេណាអញ្ចឹងបន្តមកទៀតខ្ញុំក៏រិះគន់សន្ធិសញ្ញាបន្ថែមឆ្នាំ2005ហើយបច្ចុប្បន្ននេះខ្ញុំទទួលយកសន្ធិសញ្ញាបន្ថែមលើព្រំដែនគោក2005ជាឯកជនពីមុនខ្ញុំរិះគន់លើការបង្កើតសន្ធិសញ្ញាបន្ថែមលើព្រំដែនគោក2005តែឥឡូវនេះខ្ញុំទទួលស្គាល់សួរថាម៉េចបានជាខ្ញុំផ្លាស់ប្ដូរអេរីយ៉ាបាត់ពីព្រោះស្ថានភាពតម្រូវឲ្យកម្ពុជាមានព្រំដែនដែលវៀតណាមណាដែលវៀតណាមទទួលស្គាល់ស្ដាប់តនេះប្រសិនបើកម្ពុជាគ្មានព្រំដែនណាមួយដែលវៀតណាមព្រមព្រៀងទទួលស្គាល់បញ្ហាបាត់បង់ទឹកដីរបូតបាត់ទៅវៀតណាមមានច្រើនជាងសន្ធិសញ្ញា2005បងប្អូនយល់ចំណុចហ្នឹងទេបងប្អូនយល់ចំណុចហ្នឹងទេខ្ញុំនិយាយមិនមែនរាជការនិយាយទេណានេះគឺឯកជនឈ្មោះសុកសុគន្ធនិយាយខ្ញុំប្រឆាំងនឹងសន្ធិសញ្ញាបន្ថែម2005ណាតែបច្ចុប្បន្ននេះណាអឺឌីណាពីដើមព្រំដែនរវាងកម្ពុជាបាននិយាយជាចំណុចក្តៅគឺព្រំដែនយើងវាមាន3វាជាប់នឹង3ប្រទេសណាបងអូនព្រំដែនកម្ពុជានិងថៃឡង់គឺកើតឡើងតាមរយៈកិច្ចព្រមព្រៀងអន្តរជាតិដែលកាលនោះម្ចាស់របស់យើងគឺបារាំងសែសគាត់ជាអ្នកធ្វើកិច្ចព្រមព្រៀងនិងសន្ធិសញ្ញានោះដែលហៅថាកិច្ចព្រមព្រៀងនិងសន្ធិសញ្ញាបារាំងសៀមបារាំងជាម្ចាស់អាណាព្យាបាលលើខ្មែរអ្វីដែលបារាំងធ្វើជាមួយសៀមចាត់ទុកថា internationally recognized ប្រែជាភាសាខ្មែរថាទទួលស្គាល់ដោយអន្តរជាតិអញ្ចឹងព្រំដែនជាង800គីឡូម៉ែត្រតាមខ្ញុំចាំណាព្រំដែនជាង800គីឡូម៉ែត្ររវាងប្រជាណាចក្រថៃឡង់និងប្រជាណាចក្រកម្ពុជាខុសត្រូវអីភាគីទាំងពីរអាចឡើងតុលាការអន្តរជាតិសម្រាប់កាត់សេចក្តី More than three the Cambodia Thailand frontier the Cambodia Thailand border in the length of more than 800 kilometers was founded by the agreement and treaty between French Protectorate Authority and the Kingdom of Thailandព្រំដែនរវាងប្រជាណាចក្រកម្ពុជាជាមួយនឹងថៃឡង់បានរៀបចំឡើងដោយសេចក្តីព្រមព្រៀងនិងសន្ធិសញ្ញាដែលបារាំងជាម្ចាស់លើយើងបានធ្វើហើយអ្វីដែលជាកិច្ចព្រមព្រៀងនោះបើមានឧបទ្ទវហេតុឬក៏មានការមិនពេញចិត្តអ្វីគឺយើងអាចយកភាគីថៃនឹងឡើងតុលាការបានងាយបំផុតពីព្រោះវាជាណាវាជា agreement and international treaty ណាស្រោស្រែកគ្មានអ្នកណាល្អជាងខ្មែរនេះយើងទេដែលសម្រាប់គ្នាអស់3លានអ្នកណាកូនអូខេអញ្ចឹងកុំធ្ងោយកពេលដែលមាននឹងខំប្រឹងយល់បញ្ហាណាកូនណាកូនឯងធ្ងោតងាប់ទៅវិញណាអត់មានទេអាបារាំងអាក្រក់អាមេរិកកូនឯងទៅរស់ស៊ីមួយណាខ្មែរណាវត្ត3ឆ្នាំ8ខែទេអស់3លាន
មានអីល្អឥឡូវហ្នឹងខ្ញុំគ្រាន់តែនិយាយជាមួយអបេថោកពួកអបេថោកចង់លាំងខ្ញុំកុំតែខ្ញុំនៅអាមេរិកទេកុំអីបាក់សក់ជ្រុងយើងគិតមែនមើលឥឡូវកុំយកពេលរឿងហ្នឹងគ្មានអ្នកណាល្អជាងយើងខ្លួនឯងល្អខ្ញុំពោះខ្លួនឯងទេកូនកុំធ្ងោអញ្ចឹងណាព្រំដែនរវាងប្រជាណាចក្រថៃឡង់និងប្រជាណាចក្រកម្ពុជាអាចចាត់ទុកថាជាព្រំដែនដែលមានលំនឹងយល់បងប្អូនយល់ទេប៉ណ្ណឹងមួយម្ដងមួយម្ដងណាយល់ទេបងប្អូនយល់ទេណាទោះបីមានរឿងអីក៏ដោយជាមួយថៃឡង់យើងអាចដោះស្រាយគ្នាដោយដោះស្រាយមិនចាញ់យើងអាចឡើងតុលាការអន្តរជាតិយល់ទេសំសួរសំឆ្លើយយល់ទេណាពីព្រោះ the Thai Cambodia border was delimited and agreed by the treaty and agreements between Franco and Siam and French was the protectorate master of Cambodia អញ្ចឹងព្រំដែន800គីឡូម៉ែត្រជាងជាមួយប្រទេសថៃឡង់មានការអីយើងដោះស្រាយងាយទេងាយទេព្រោះយើងពេញចិត្តយើងអោសឡើងតុលាការភ្លាមណាបន្តមកទៀតព្រំដែនរវាងប្រជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យឡាវណាណាព្រំដែនដែលកើតឡើងរវាងឡាវនិងកម្ពុជាមាន2ប្រភេទណាណាមាន2ប្រភេទឌីណាអង្កាលនឹងគេជាម្ចាស់យើងអូនគេជាម្ចាស់យើងគេវិនិច្ឆ័យស្រេចតែគេពីព្រោះយើងយកគេធ្វើម្ចាស់អូនពីឆ្នាំ1864យល់ទេមិនមែនដូចគិតឥឡូវទេអូនសម័យហ្នឹងព្រំដែនឡាវនិងកម្ពុជាមាន2ប្រភេទប្រភេទ1គឺជាសេចក្តីព្រមព្រៀងរវាងបារាំងនិងសៀមអ្វីដែលជាសេចក្តីព្រមព្រៀងរវាងបារាំងនិងសៀមចាត់ទុកថាងាយដោះស្រាយស្ដាប់តើនេះគឺព្រំដែនឡាវកម្ពុជានិយាយជាភាសាជនសាមញ្ញឲ្យយល់ព្រំដែនឡាវកម្ពុជាគឺជាព្រំដែនដែលមាន2ប្រភេទប្រភេទទី1គឺប្រភេទដែលកើតឡើងដោយកិច្ចព្រមព្រៀងរវាងបារាំងនិងសៀមដែលបារាំងជាម្ចាស់លើខ្មែរចំណែកប្រភេទទី1ទី2ប្រភេទ2 1គឺថាជាប្រភេទមួយទៀតគឺជាប្រភេទណាគឺជាប្រភេទដែលបានកើតព្រំដែនឡើងដោយសារសេចក្តីសម្រេចរដ្ឋបាលអង់គ្លេសហៅថា administrative decision បារាំងគេថាអីទេខ្ញុំវាមិនចេះបារាំងស្ទាត់ណា administrative decision ណា decision the administrative អញ្ចឹងតើណាសេចក្តីសម្រេចរដ្ឋបាលរបស់អាណាព្យាបាលបារាំងនិងអាណានិគមនិយមបារាំងនៅឥណ្ឌូចិនប្រភេទទី2នៃព្រំដែនឡាវកម្ពុជាត្រូវតែចរចារវាងអធិបតេយ្យភាពប្រទេសទាំងពីរណានឹងស្រុកស្រែកចាក់ប្រធានកូនតាឆ្លើយមិនអស់ទេតាត្រូវយកចិត្តទុកដាក់បញ្យលប្រិមិត្តយើងឲ្យយល់នៅក្នុងចំណុចនេះសេតឡូសូខ្ញុំបន្តិចទៀតដេញចាញ់ឥឡូវហ្នឹងអត់បានស្ដាប់ទេហ៎អញ្ចឹងព្រំដែនឡាវមាន2ប្រភេទដែលមួយប្រភេទមួយមួយប្រភេទទៀតត្រូវដោះស្រាយដាប់តនេះនិយាយស្រួលស្ដាប់និយាយភាសាសាមញ្ញរាជការអត់និយាយអញ្ចឹងទេពីព្រោះរាជការនិយាយទៅគេចោតរាជការអាប្របេថោកវាចោតអញ្ចឹងរាជការនៅក្នុង defensive រាជការហ៊ុនសែនហ្នឹង is always in defensive មានន័យថារាជការហ៊ុនសែនហ្នឹងអង្គុយតែការពារខ្លួនហ្នឹងចំណែកខ្ញុំនិយាយឲ្យយល់ហើយខ្ញុំជួយរាជការមកចំណែកពីព្រោះអ្នកនៅក្នុងរាជការអត់មានអ្នកណាហ៊ាននិយាយអញ្ចឹងទេ
និយាយទៅវាខុសគោលនយោបាយតែខ្ញុំនិយាយឲ្យយល់ឲ្យយល់អូសេតឡូសូនឹងខ្ញុំដេញចោលហើយលែងបានមើលហើយបាទអញ្ចឹងហាទេស្រស់ស្រាយវាអត់មានខុសអីទេកូនប៉ុន្តែកណ្ដាខំប្រឹងនិយាយឲ្យចំចំណុចឲ្យបងប្អូនយើងយល់ងាកទៅព្រំដែនកម្ពុជាវៀតណាម1000គីឡូជាងព្រំដែនកម្ពុជាវៀតណាមគឺកើតឡើងដោយសារសេចក្តីសម្រេចរដ្ឋបាលស្ដាប់តន់ហើយនៅទេព្រំដែន1000គីឡូម៉ែត្រជាងនៃប្រទេសវៀតណាមនិងកម្ពុជាគឺកើតឡើងដោយសេចក្តីសម្រេចរដ្ឋបាលណា The border had been defined and delimited by the administrative decision បារាំងអត់មានបង្កើតព្រំដែនកម្ពុជាវៀតណាមទេបារាំងបង្កើតព្រំដែនរដ្ឋបាលហើយក្រោយមកក៏យកសេចក្តីសម្រេចនៃព្រំដែនរដ្ឋបាលនោះមកឲ្យកម្ពុជាធ្វើជាព្រំដែនរដ្ឋស្ដាប់តន់នេះទេស្ដាប់តន់នេះប៉ណ្ណឹងព្រំដែនកម្ពុជាថៃឡង់គឺបង្កើតឡើងដោយកិច្ចព្រមព្រៀងនិងសន្ធិសញ្ញាព្រំដែនឡាវកម្ពុជាពាក់កដាមកចំណែកបង្កើតឡើងដោយកិច្ចព្រមព្រៀងនិងសន្ធិសញ្ញាណាបង្កើតដល់ព្រំដែនវៀតណាមកម្ពុជាគឺកើតឡើងដោយសេចក្តីសម្រេចរដ្ឋបាលde decisions administrative អរគុណខ្ញុំវាមិនចេះបារាំងណា Martin we have to understand the origin of our border ចាំខ្ញុំប្រាប់ណាខ្ញុំអត់ចេះខ្ញុំអត់ចេះខ្ញុំអត់ចេះបច្ចេកទេសព្រំដែនទេខ្ញុំបានចូលសិក្ខាសាលាមួយខែខ្ញុំបានចូលធ្វើសិក្ខាសាលាមួយខែនៅ London ដើម្បីរៀនរឿងព្រំដែនតែអាការយល់ដឹងរបស់ខ្ញុំអត់មានមូលដ្ឋានអញ្ចឹងខ្ញុំទៅសិក្ខាសាលាមួយខែហ្នឹងអស់ចិត្តជាង10000ទាំងថ្លៃដេកស៊ីទាំងថ្លៃសាលាខ្ញុំបានចំណេះដឹងតិចតួចដែលមិនអាចនិយាយបានអញ្ចឹងអ្វីដែលខ្ញុំធ្វើអត្ថាធិប្បាយរឿងព្រំដែនខ្ញុំធ្វើអត្ថាធិប្បាយជា historic ពោលគឺខ្ញុំធ្វើសេចក្តីអត្ថាធិប្បាយព្រំដែនធ្វើសេចក្តីអត្ថាធិប្បាយជាប្រវត្តិសាស្ត្រខ្ញុំមិនអាចធ្វើសេចក្តីអត្ថាធិប្បាយព្រំដែនជាបច្ចេកទេសទេណា Martin I spend my own money because I want to know the damn thing I'm serious I spendthousands of dollars for my knowledge because I am addicted to the desire to know about Cambodia and her issues អញ្ចឹងព្រំដែនយើងវាមានអញ្ចឹងហើយព្រំដែនដែលមានបញ្ហាជាងគេបំផុតគឺព្រំដែនកម្ពុជាវៀតណាមនៅក្នុងសម័យកាលចាប់ពី1953មកព្រំដែនអប៉ូឡូរ៉ូសអត់ថ្លៃទេថោកទេសិក្ខាសាលាមួយខែហ្នឹងគេយកតែប្រមាណ5000នេះទេប៉ិនថ្លៃដេកអូតែលថ្លៃអីហូបអីអញ្ចឹងព្រំដែនកម្ពុជាវៀតណាមតាំងពី53មកគឺតែងមានបញ្ហាជានិច្ចដែលបញ្ហាហ្នឹងយ៉ាងតិចបំផុតពី6ចំណុចហើយកើនឡើងដល់9ឬ11ចំណុចដាប់ឲ្យតន់ណាមូលហេតុនេះហើយដែលជាឯកជនសូមបញ្ជាក់ជាឯកជនមិនមែនឲ្យបងប្អូនធ្វើដូចខ្ញុំទេតែខ្ញុំសុខចិត្តទទួលអាសន្ធិសញ្ញាបន្ថែមលើព្រំដែនគោក2005ហ្នឹងពីព្រោះចង់ឲ្យព្រំដែនកម្ពុជាវៀតណាមទទួលស្គាល់ដោយវៀតណាមពីព្រោះបើវៀតណាមមិនបើវៀតណាមមិនទទួលស្គាល់ទេ
វៀតណាមនៅតែអង្គៀមយកដីកម្ពុជារាជការអត់និយាយចឹងកើតទេពោះរាជការនិយាយចឹងទៅវៀតណាមគេចោទរាជការគេចោទរាជការថារាជការញុះញង់បង្កើតអធិការស្ដាប់ឲ្យបានណារាជការកម្ពុជាមិនអាចនិយាយភាសាខ្ញុំបានទេពីព្រោះនិយាយភាសាខ្ញុំវៀតណាមគេចោទថារាជការប្រើប្របេមាត់បង្កើតអធិការអញ្ចឹងឲ្យតែរាជការបង្កើតអធិការវៀតណាមធ្វើបាបទៀតហើយសពថ្ងៃហ្នឹងពួកប្របេថោគេចង់និយាយថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងជាខ្ញុំកញ្ចាស់របស់វៀតណាមហើយឲ្យវៀតណាមធ្វើតាមចិត្តលើបូរណភាពដែនដីកម្ពុជាលោកហ៊ុនសែនហើយនឹងគណៈបកប្រជាជនគឺជាអាយ៉ងដាច់ថ្លៃរបស់វៀតណាមហើយវៀតណាមចំណេញមកលើកម្ពុជាពីព្រោះមានរបបមួយដែលកាន់កាប់ដោយគណៈបកប្រជាជនគេចង់ប្រាប់ខ្មែរថាមិនលំអាគណៈបកប្រជាជននឹងទៅគេឡើងកាន់អំណាចវៀតណាមអត់មានធ្វើអាចអីគេបានទេគេអ្នកស្នេហាជាតិចំណែកហ៊ុនសែនហើយនឹងគណៈបកប្រជាជនគឺសិតតពួកក្បត់ជាតិទាំងអស់ខ្ញុំសូមប្រាប់ថាមិនពិតខ្ញុំប្រាប់ថាមិនពិតចង់អ្នកណាថាខ្ញុំការពារគណៈបកប្រជាជនដែលសាហ៊ុនសែនហៅឈ្មោះខ្ញុំអីខ្ញុំស៊ីជោលុញព្រះសុទ្ធហ៊ុនសែនអីខ្ញុំអត់ខ្វល់ទេខ្ញុំចង់ប្រាប់ថាវាមិនពិតឥឡូវហ្នឹងខ្ញុំចេមសុកចុកសែមហ្នឹងចង់ប្រាប់ថាបានអីយកមកបង្ហាញថាមិនពិតបានស្អីបានស្អីយកមកបង្ហាញថាមិនពិតខ្ញុំសូមអភ័យទោសខ្ញុំអត់អាចឲ្យបងប្អូនប៉ះពាល់នឹងភ្នែកមើលទេឲ្យបងប្អូនមើលឃើញរូបតែខ្ញុំមិនដឹងធ្វើម៉េចឲ្យបងប្អូនពាល់មើលបានទេព្រោះរបស់ហ្នឹងវាច្រើនម៉ឺនសន្លឹកតែខ្ញុំបានសិក្សាលើឯកសារដែលមានចំនួនរាប់ពាន់សន្លឹកណាដែលឯកសារនោះបង្ហាញថាខ្មែរហេងចម្រិនណាតែពីដើមគេហៅពួកហេងចម្រិនណាបងប្អូនស្គាល់ទេខ្មែរយើងគណៈបកប្រជាជននេះគេហៅពួកហេងចម្រិនពីដើមដែលខ្មែរហេងចម្រិនកាលនៅជាមួយវៀតណាមហ្នឹងគេនិយាយថាម៉េចគេធ្វើអីខ្លះបង្ហាញឲ្យឃើញថាខ្មែរហេងចម្រិនហ្នឹងគេការពារទឹកដីប៉ុន្តែគេការពារទឹកដីនៅក្នុងកលតិស័កនិងស្ថានភាពរបស់គេស្ដាប់បានទេយល់ពាក្យខ្ញុំទេកុំឲ្យខ្ញុំនិយាយភាសាណាដែលវាមិនល្អឬក៏វាល្អហួសណាអញ្ចឹងចាំខ្ញុំបង្ហាញពីចំណុចមួយមិនដឹងជានៅនឹងអីអត់ទេហើយខ្ញុំសាកបង្ហាញមើលសំតោចាំបន្តិចអូខេអូខេលោកអ្នកមើលឃើញបន្តិចចុះតែខ្ញុំមិនអាចឲ្យលោកអ្នកពាល់ឬមើលបានទាំងអស់ព្រោះវាច្រើនពាន់សន្លឹកលោកអ្នកឃើញ folder នេះទេfolder នេះខ្ញុំនៅក្នុង computer ខ្ញុំដាក់ថា prk document prk នេះប្រែថាសាធារណរដ្ឋប្រជាមានិតកម្ពុជាខ្ញុំប្រមូលឯកសារនេះខ្ញុំទុកនៅហ្នឹងលោកអ្នកមើលក្នុងមួយហ្វាលនៅក្នុងហ្វាលមួយមួយហ្នឹងវាមានចំនួន50សន្លឹកទៅ250សន្លឹកនេះគឺតកតងនឹងព្រំដែនតើឯកសារដែលខ្ញុំយកមកសិក្សាហ្នឹងយ៉ាងម៉េចបងប្អូនឃើញទេនេះគឺជាឯកសារដើម
ដែលខ្ញុំប្រមូលយកបានពីប្រទេសកម្ពុជាយកមកសិក្សាណាលោកអ្នកដោយសារការយកឯកសារនឹងមកសិក្សាវាមានកំណត់ហេតុអង្គប្រជុំនៅហ្នឹងហើយរៀងរាល់ពេលដែលសាធារណរដ្ឋប្រជាមានិតកម្ពុជានិងរដ្ឋកម្ពុជាដែលយើងហៅគណៈបកប្រជាជនសប្ដាហ៍នេះនៅពេលដែលគេប្រជុំណានៅពេលដែលគេប្រជុំនៅពេលដែលគេប្រជុំគេតែងមានកំណត់ហេតុហើយកំណត់ហេតុរបស់គេហ្នឹងណាក្រោយពីឆ្នាំ91មកខ្ញុំប្រមូលយកក្តារស្នាមហ្នឹងបានតាមប្រភពនានាក៏ខ្ញុំប្រមូលបានប្រហែលជាជាង 20,000 សន្លឹកណាដែលសិតតែជាភាសាអង់គ្លេសទាំងអស់ខ្ញុំចំណាយពេលតាំងឥឡូវនេះតាំងពីស្រុកស្ដារឡើងវិញមកជាង25ឆ្នាំខ្ញុំតែងតែខ្ញុំនិយាយឲ្យអស់អៀនខ្មាស់ចុះកាលណាខ្ញុំទៅអង្គុយជួបអាចនឹងក្នុងប្រគុណខ្ញុំអោសយកឡាំងមួយដែលមានខ្ញុំចំណាយពេលអូ Photo copy ឯកសារហ្នឹងជាសញ្ញាសញ្ញាសភៅដែលយើងយកដាក់ម៉ាស៊ីន Photo copy នៅស្រុកអាមេរិកហ្នឹងមកកេះវា 5,000 សញ្ញាខ្ញុំ print វាចេញទាំងអស់ហើយក៏ខ្ញុំពេលខ្ញុំទីហោរខ្ញុំទៅប្រគុណអង្គុយជួបអាចចឹងខ្ញុំអោសហាប្រអប់ហ្នឹងទៅហើយខ្ញុំអង្គុយជួបអាចបដាខ្ញុំអង្គុយមើលវាបដាគឺច្រើនពេលណាស់ដែលខ្ញុំអង្គុយមើលវាបដាខ្ញុំមើលមួយស្លឹកម្ដងម្លឹកដងម្លឹកដងម្លឹកដងពីព្រោះខ្ញុំស្វែងយល់រឿងដូចតទៅខ្ញុំស្វែងយល់អំពីវៀតណាមរៀបចំកម្ពុជាខ្ញុំស្វែងយល់អំពីក5ខ្ញុំស្វែងយល់អំពីបូណភាពដែនដីខ្ញុំស្វែងយល់អំពីអនិកជនវៀតណាមអីដែលជាមេតិការរឿងរសើបខ្ញុំតែងស្វែងយល់ខ្ញុំចង់ដឹងថាអ្វីដែលមានការចោទប្រកាន់ទៅលើគណៈប្រជាជនបច្ចុប្បន្ននេះដែលពីមុននឹងចោទ20 30ឆ្នាំហើយណា39ឆ្នាំហើយ40ឆ្នាំហើយតើការចោតនឹងមានស្លាកស្នាមអ្វីដែលចង្អុលបង្ហាញខ្លះវាមិនអត់ទេបងប្អូនតែសរុបសេចក្តីទៅរបស់មួយដែលខ្ញុំរកឃើញគ្មានខ្មែរណាធ្វើនៅអំពើក្បត់ជាតិឯងទេអាពាក្យនឹងខ្ញុំនៅនិយាយរហូតដល់ខ្ញុំដាច់សង្ខារទៅជឿមិនជឿហីតើណាប៉ុន្តែខ្ញុំអង្គុយស្កេនអង្គុយពិនិត្យមើលពាក្យថាស្កេនហ្នឹងគឺប្រើភ្នែកហ្នឹងអានរហូតខ្ញុំអានអស់រាប់ពាន់សន្លឹកខ្ញុំ spot check all documents ដែលខ្ញុំមានដើម្បីរាវរកអំពីពាក្យថាខ្មែរក្បត់នោះខ្ញុំសរុបសេចក្តីហើយវាអត់មានទេខ្ញុំឃើញកំណត់ហេតុគណៈរដ្ឋមន្ត្រីសូមបញ្ជាក់ណានៅក្នុងសម័យហេងសំរិនណាការប្រជុំធំពីរដែលគេធ្វើឡើងជានិច្ចកាលមួយគេហៅថាកិច្ចប្រជុំគណៈរដ្ឋមន្ត្រីមួយទៀតគេហៅថាកិច្ចប្រជុំនៃមជ្ឈិមបកស្អីដែលជាការប្រជុំមជ្ឈិមបកគឺសំខាន់ជាងប្រជុំគណៈរដ្ឋមន្ត្រីពីព្រោះសម័យហ្នឹងបកសំខាន់ជាងរដ្ឋខ្ញុំទទួលយកឯកសារហ្នឹងមកអង្គុយអានត
tăng pi lục văn đi cả on nơi bầm ra hay nhầm rần này là vậy lục văn đi cả on nhưng vịt trụ bà ráng đi nè thì ông coi mơ tầng ọt ọt miên khám ai nè đại chỉ cam ma phị bà nâng prai pe nâng tè sả nạ đại lục nhóm dục mà viên đi chay thà có bọt chết ọt đi ឧទាហរណ៍រឿងព្រំដែនខ្មែរកម្មាភិបាលខ្មែរនៅក្នុងហេងសំរិនហ្នឹងណាបង្ហាញការយកចិត្តទុកដាក់ពីការបាត់បង់ទឹកដីណាគាត់តែគេអត់និយាយដូចយើងគេមិនមែនហាមាត់ឡើងយួនចង់បានដីទេអញ្ចឹងទេតែគេប្រជុំនៅក្នុងហ្នឹងណាថ្នោតខ្មែរខ្ញុំអត់និយាយរឿងប៉ុលពតទេពេលនេះណាខ្ញុំនិយាយរឿងរដ្ឋាភិបាលហេងសំរិនដែលជាចំណែកនៃគណៈបកសេពេខ្មែរយើងដែលប្រជុំនៅក្នុងគណៈរដ្ឋមន្ត្រីក្តីនៅក្នុងបកក្តីគឺតែងតែសួរនាំថាព្រំដែនយ៉ាងម៉េចវាស់យ៉ាងម៉េចយើងប្រើផែនទីអីហើយបកគោលព្រំដែនពេលបោះប្រពន្ធបកគោលព្រំដែនកាលដែលសញ្ញេលក្ខន្តិកៈព្រំដែនគោកហើយធ្វើសន្ធិសញ្ញាព្រំដែនឆ្នាំ85ព្រំដែនគោកហ្នឹងគេចាប់ដាក់បោះមិនសាយណាអញ្ចឹងគណៈកម្មការខ្មែរខាងព្រំដែនហ្នឹងត្រូវបានមិនឆឹមហៅមកសួរអីសពគ្រប់អត់មានខ្មែរកម្មាភិបាលនៅក្នុងមិនឆឹមណាមួយសំដែងនៅអាគេហៅថាឆន្ទៈក្បត់ជាតិទេនេះខ្ញុំនិយាយខ្ញុំងាប់បាត់ទៅអត់មានអណានិយាយអញ្ចឹងទេពីព្រោះខ្មែរសក់ថ្ងៃពងបែកបាក់គ្នាអត់មានទេខ្ញុំចំណាយពេល740ឆ្នាំខ្ញុំតាំងពីខ្ញុំមិនទាន់មានឯកសារហ្នឹងរហូតដល់ខ្ញុំមានឯកសារអស់ហ្នឹងខ្ញុំយកមកមើលវាអត់មានឆន្ទៈក្បត់ជាតិចុះអ្វីដែលវាមានបើវាអត់មានឆន្ទៈក្បត់ជាតិណាសួរថាវាបាត់ដីតើអ្វីវាមានដីវាអាចបាត់ពីព្រោះវៀតណាមយើងដឹងហើយរាជការលោកមិននិយាយដូចខ្ញុំទេតែលោកអ្នកដឹងហើយលោកអ្នកស្មានតាវៀតណាមនឹងស្មើភាពនឹងកម្ពុជាកម្ពុជាតែងទៀមទាណាណាកម្ពុជាតែងទៀមទានៅលក្ខណៈស្មារតីណាតែងទៀមទាប៉ុន្តែសួរថាប៉ុលពតវាមានចម្រៀងមួយខ្ញុំមិនចេះច្រៀងអស់ទេប៉ុន្តែខ្ញុំយកមកវគ្គគេថាអីប្រទេសតូចវាយឈ្នះប្រទេសធំអង្គការអង្គដំយុទ្ធសិលយុទ្ធភាពខ្លាំងខ្លាអពលពលមានជំនាញមួយវាអួតពីប្រទេសតូចវាយចក្រពត្តិអាមេរិកអានឹងគាត់ជំនាញពលពលទេប្រទេសតូចវាយឈ្នះប្រទេសធំតែជាភាពជាក់ស្ដែងណាវាជាភាពជាក់ស្ដែងអត់មានប្រទេសតូចងាយវាយឈ្នះប្រទេសធំទេវាមានប្រទេសអ៊ីស្រាអែលប៉ុន្តែប្រទេសនឹងតូចតែខ្លួនប៉ុន្តែកមួនពេញក្តិតដាក់បានទេតែលក្ខណៈថាប្រទេសតូចតាចទេអត់មានអីទេទៅវាយឈ្នះប្រទេសធំកម្រណាស់នៅក្នុងលោកនេះពិតមិនពិតបងប្អូនអញ្ចឹងទោះបីយើងទៀមទាសមភាពនៃចំណងមេត្រីភាពវៀតណាមកម្ពុជាក៏ដោយយើងដឹងពេញប្រមាថយើងដឹងពេញបេះដូងយើងដឹងពេញថ្លើមវៀតណាមមិនដែលគិតថាយើងស្មើគេទេពិតទេជឿទេទោះបីវៀតណាមនិយាយថាមិត្តភាពជាប្រពៃណីយុទ្ធសាស្ត្រសាមគ្គីភាពរវាងកម្ពុជាវៀតណាមដោយដាក់នឹងថ្មីយុទ្ធមិត្តភាពនឹងជួយគ្នាទៅវិញទៅមកម៉ឺនណាំម៉ឺនណាំចង់និយាយថាម៉េចក៏ដោយវៀតណាមគឺជាបងធំនៅឥណ្ឌូចិនរាជការនិយាយចឹងអត់បានទេប្រពន្ធនិយាយទៅគេចោទរាជការប៉ុន្តែខ្មែរណាដែលមានខួរក្បាលភ្លើមិនដឹងថាវៀតណាមវាកាងខ្ញុំនិយាយនេះអត់មានប្រឆាំងវៀតណាមទេប៉ុន្តែចង់ប្រាប់ការពិត
មើលមើលមើលមានបងប្អូនកាច់កង្កោចណាយល់ឃើញថាយើងស្មើយៀកណាមទេអត់ទេយៀកណាមគេកាងលើយើងអូបន្ទាប់មកទៀតកុំភ្លេចណាវៀតណាមវាយរបបខ្មែរក្រហមប៉ុលពតហើយឈ្នះសង្គ្រាមរវាងប្រទេសវៀតណាមនិងកម្ពុជាប៉ុលពតចាញ់វៀតណាមឈ្នះឥឡូវខ្ញុំបើកវងកញ្ចក់ឲ្យយល់អាមេរិកកាំងដឹកនាំសមរភូមិប្រឆាំងនឹងសាដាមហ៊ូសេនវាយសាដាមហ៊ូសេន2ដងវាយលើកទី2ខ្ទេចសាដាមហ៊ូសេនសួរថាទ្រព្យសម្បត្តិរបស់អ៊ីរ៉ាក់ហ្នឹងអាមេរិកកាំងប្រមូលទេ Yes or no ឆ្លើយខ្ញុំក្នុងកាលវាយយកសាដាមហ៊ូសេនដឹកកាលសហរដ្ឋអាមេរិកដឹកនាំយុទ្ធនាការវាយសាដាមហ៊ូសេនគឺវាយជា coalition មានន័យថាវាយជាអន្តរជាតិបកករណៈសេមួយជាអន្តរជាតិវាយសាដាមហ៊ូសេន2ដងដល់វាយបានតើអ្នកណាយកលៀបធំពីអ៊ីរ៉ាក់អ្នកណាប្រមូលយកទ្រព្យសម្បត្តិអ៊ីរ៉ាក់អ្នកណាអាមេរិកប្រមូលយកច្រើនជាងគេមិនដឹងតើអ oi ទេយកស៊ុយមីឡាយកខ្ទេចយកខ្ទីមកអំពីអីបានគេយកចម្លើយឆ្លើយតែគេឈ្នះសង្គ្រាមយល់ទេដាប់ឲ្យបានណាហើយវៀតណាមវាយកម្ពុជាហ្នឹងវៀតណាមមិនយកឯងហ៎មើលមានអ្នកណាដែលគិតឃើញខួរក្បាលម៉ាឡាពីកាហ្វេគិតឃើញថាគេអត់យកនោះអញ្ចឹងខ្មែរត្រូវមានភាពពិតចំពោះខ្លួនឯងកុំជឿរឿងប្របីថោកចេះចោតប្រកាន់គេយកខ្ទេចយល់ទេអានឹងគេហៅថាជ័យយផលភាសាអង់គ្លេសក៏មានដែរគេហៅថាវគេហៅថាវអីវប៊ូធីអញ្ចឹងហ៎ខ្ញុំចង់ផ្លេចទៅគេយកខ្ទេចកុំច្រឡំហើយចុះកម្ពុជាវៀតណាមវៃនេះប៉ុលពតចាញ់នេះដាប់តន់នេះហើយនៅចោតគ្នានៅស្អីគ្នានៅរងងាប់អីទៀតណាឬមួយក៏ខួរក្បាលយើងមកលប្រែកាហ្វេមិនយល់ដូច្នេះការចោតប្រកាន់គឺជាការកេងចំណេញនយោបាយទេអត់រកការផ្សះផ្សាជាទេនៅតែចោតនេះអញ្ចឹងកាន់តែចុកសេមនឹងប្រាប់ថាកើតមកនៅភូមិបារាំងធ្លាប់ទៅស៊ីនំប៉័ងនៅពេតយាយជីកូនមីចៅហ្នឹងវាថាចេមសុកយួនបន្ទាប់មកទៀតចេមសុកប្រាប់ថាគ្រួសាររសៀលលក់បាញ់ហ້ອຍនៅខេត្តបាត់ដំបងកូនមីចៅហ្នឹងវាថាខ្ញុំយួនឃើញទេហើយសួរមើលអាអ្នកចោតខ្ញុំហ្នឹងវាយួនទេវាយួនកើតនៅស្រុកខ្មែរប៉ុន្តែដោយសារវានៅខាងប្របេថោកវាទៅជាខ្ញុំហ្នឹងយួនដែលខ្ញុំហ្នឹងមកតណក់ក៏អត់មានឈាមយួនដែរតើវាទៅអីដែលទៅនៅពេទ្យជីនឹងមិនបានណោះបាទដីម៉ែខ្ញុំជួលកាតូលិកណោះយល់ទេបងប្អូនអានឹងហើយជាចំណុចមួយដែលត្រូវគិតគ្នាណាអញ្ចឹងត្រឡប់ទៅវិញខ្ញុំសិក្សារបាយការណ៍អស់នឹងស្អីស្អីអស់នឹងវាអត់មានឃើញខ្មែរហេងសំរិនណាមួយនិយាយថាអូយសមមិត្តហេងសំរិនខ្ញុំសុំស្នើរឿងមួយសុំកាត់ក៏អាចសេះឲ្យវៀតណាមដើម្បីសងគុណវៀតណាមសុំកាត់ខេត្តស្វាយរៀងមកគីឡូចូលសុំកាត់ខេត្តតាកែវពីភ្នំដិនមកប្រែកជីកវិញទេមកគីឡូ2គីឡូសុំកាត់តំបន់កតុយនេះសុំកាត់តំបន់ដាក់ដាំសុំកាត់តំបន់អីអត់មានកម្មាភិបាលខ្មែរហេងសំរិនណាដែលនិយាយអញ្ចឹងទេអ្វីដែលខ្ញុំឃើញនៅក្នុងគណៈរដ្ឋមន្ត្រីក៏ដូចជាមជ្ឈមបកគឺសួរថាតើផែនទីនឹងធ្លាប់ប្រើពីមុនមកទេបើផែនទីនឹងវាជា OTM ខ្នាត50លើ1លើ50កម្មាភិបាលទាំងហ៊ុនសែនទាំងអីនឹងសួរ
ថាតាមសាវតាបច្ចេកទេសហ្នឹងណាវាត្រឹមត្រូវទេទាំងហ៊ុនសែនទាំងអីហ្នឹងសួរនៅក្នុងគណៈរដ្ឋមន្ត្រីហ្នឹងណានៅក្នុងមជ្ឈមបកហ្នឹងណារបាយការណ៍ប្រជុំហ្នឹងគឺបង្ហាញអញ្ចឹងតាបានទេសួរវ៉ាន់ឌីក៏អន់ទៅមុនគាត់ទៅស្រុកប្រាំងហ្នឹងគាត់ក៏ចូលប្រជុំខាងរដ្ឋដែរព្រោះវ៉ាន់ឌីក៏អន់ចូលប្រជុំនៅក្នុងគណៈរដ្ឋមន្ត្រីដែរសួរគាត់មើលឲ្យវ៉ាន់ឌីក៏អន់និយាយមើលតើពួកហេងសំរិនហ្នឹងមានកម្មាភិបាលណាដែលចង់យកគាត់យកគួរមួយវៀតណាមកាត់ដីឲ្យគេនោះសារាយអត់បើគេអត់និយាយនៅក្នុងគណៈរដ្ឋមន្ត្រីគេនិយាយនៅគេធ្វើគ្នាពេលគេធ្វើក្តាត់គ្នាគេនិយាយហ៎ភ្លើមែនអានឹងមកពីខ្លួនឯងវា full of shit អង់គ្លេសគេថា full of shit មានន័យថាក្បាលខ្លួននឹងសិតអាចចង់ឲ្យខ្មែរនឹងបែកគ្នាហ្មងយល់ទេអញ្ចឹងតែនិយាយណាតែនិយាយពេលធ្វើគ្នាអ្វីដែលវៀតណាមយកណាសារាយត្រូវយល់គឺវៀតណាមយកហើយអត់មានអាហានថាអីទេខួរក្បាលយើងត្រូវរៀនគិតអញ្ចឹងអ្វីដែលខ្ញុំខំប្រឹងបញ្យល់នេះឲ្យខ្មែរចេះផ្សះផ្សាជាតិទី1សភាពការជាក់ស្ដែងនៅមុខគណៈបកប្រជាជនគឺជាគណៈបកមានកម្លាំងតើត្រូវបន្តការចោតប្រកាន់នឹងដើម្បីបំបែកឲ្យគណៈបកប្រជាជននឹងអត់ធ្វើការកែតម្រង់នយោបាយរដ្ឋដឹកនាំប្រទេសឲ្យមានលទ្ធភាពទៅមុខដោយសារតែអាជំងឺឈួតហ្នឹងអាជំងឺឈួតថាគេមិនដែលនិយាយចំហអញ្ចឹងទៅនិយាយជាមួយណាគេទៅស្រាប់ខោចូលក្នុងជ្រុកនិយាយគេសិក្សាប្រវត្តិសាស្ត្រគេប្រឹងប្រែងសិក្សារកអ្វីដែលគេហៅថា forensic history គឺការវែកញែករកចំណុចហើយគេព្យាយាមដឹងអំពីចន្លោះនៃចំណុចហ្នឹងគេមិនដែលនិយាយម៉ៅដូចឯងនិយាយទេគេមិនដែលនិយាយម៉ៅទេកូនគេមិនដែលនិយាយម៉ៅថាខົບគិតនេះអាណាដឹងហើយចុះបើអត់មានអ្នកណាដឹងមិនក៏ចោតយល់ខ្ញុំនិយាយហ៎បើអត់មានអ្នកណាដឹងមិនក៏ដើរចោតគេចោតទេដូចពាក្យមួយម៉ាត់ដែលគួយៗខ្លះនិយាយចែកថាដីមិនដែលមានខ្មែរណាទៅយកដីយួននេះមានតែយួនទៅយកដីខ្មែរខ្ញុំចង់និយាយថាអន្ទះបាញ់ក៏គេដឹងដែរមិនក៏ខ្មែរមិនដឹងប៉ុន្តែនៅពេលខ្មែរនិយាយថាបាត់បង់ទឹកដីខ្មែរនិយាយឡែឡែអត់ប្រយោជន៍ខ្មែរអត់ព្រមចងក្រងសំណុំរឿងអញ្ចឹងហើយបានសុកសគុណណាបបួលឲ្យចងក្រងសំណុំរឿងចងក្រងសំណុំរឿងក៏ហ៊ុនសែនមិនព្រមដែរអាងាប់ទៅអញ្ចឹងកុំបាច់និយាយកុំបាច់និយាយឲ្យតែបបួលធ្វើសំណុំរឿងឲ្យតែបបួលសិក្សាគ្មានអាឆ្កែណាចង់ធ្វើទេចង់តែអង្គុយចោតចោតទៅចោតឲ្យអាលាយស្រុកទៅចោតរហូតដល់ទីក្រុងភ្នំពេញคลายទៅជាណាំយ៉ាប់ក៏ដោយក៏គ្មានបានប្រយោជន៍អីដែរពីព្រោះចេះតែចោតហើយចោតទៅខ្ញុំប្រាប់ណាយួនសុបាយចិត្តណាចោតទៅខ្មែរឆ្លោះតែគ្នាខ្មែរវាយគ្នាបែកក្បាលយួនអត់ចាំបាច់ច្នៃកម្លាំងទេអានឹងមកពីអីមកពីខ្លួនយើងវាភ្លើណាអ្វីដែលខ្ញុំខំប្រឹងអូសទាញឲ្យបងប្អូនកូនក្មួយយល់គឺត្រូវដឹងរឿងហើយត្រូវបង្កើតរូបមន្តផ្សះផ្សាជាតិហើយរូបមន្តផ្សះផ្សាជាតិកើតឡើងទាល់តែមានរូបមន្តទុកចិត្តជាតិទុកចិត្តគ្នាណាយល់ទេអានឹងអញ្ចឹងណាយល់ទេហេមកចាញ់សំដីគេភ្លើមិនដែលនិយាយចំហអញ្ចឹងទេហេចុះឯងនឹងឆ្លាតសារាយអត់ឯងនឹងឆ្លាតដែលចោតគេនឹងដែលអត់សិក្សាដោយខ្ញុំហ្នឹងចោតគេហ្នឹងសារាយអត់ឯងនឹងឆ្លាតសារាយអត់ឯងភ្លើជាងគេទៀតយល់ទេភ្លើជាងគេទៀតដែលគេអ្នកសិក្សាគេខំប្រឹងមកប្រាប់នេះភ្លើជាងគេដោយសារអីឥឡូវសួរសារាយអូនឯងមើលបាត់តើណាបញ្ហាព្រំដែនគោកវាមានខ្សោយតើណាមានខ្លាំងតើណាទប់ទល់បានត្រឹមណាទប់ទល់មិនបានត្រឹមណាសារាយអូនឯងអត់មាននៅក្នុងគ្រួសារ
ពោះសារាយអត់ឯងគឺមានតែក្បួនចោតយល់ខ្ញុំទេដែលខំប្រឹងឲ្យតយោខំប្រឹងឲ្យសញ្ញាខំប្រឹងណែនាំឲ្យទៅរកសិក្សាហ្នឹងពីពោះកុំឲ្យភ្លឺអញ្ចឹងអង្គុយចោតទៅចោតទៅចោតណបតិជនណបតិជនខឹងជេណបតិជនណបតិជនខឹងវាយបែកក្បាលហើយទៅរកសិទ្ធិមនុស្សទៅសិទ្ធិមនុស្សខ្ញុំប្រាប់ណាណាបើនៅភ្លឺមិនយល់ទៀតណាសិទ្ធិមនុស្សវាអត់ខ្វល់ថាយួននៅស្រុកណែប្រហែលមិនមែនសែនអ្នកឯងបងប្អូនដឹងទេបងប្អូនដឹងទេសិទ្ធិមនុស្សវាអត់ខ្វល់រឿងបុណ្យភាពដែនដីឯងណាពួកអាសិទ្ធិមនុស្សពួកអាអង្គការសិទ្ធិមនុស្សទាំងអស់អត់ដែលមាន national boundary ឯងអត់មាន sovereignty អត់មានអីទាំងអស់ពីព្រោះអីពីព្រោះសិទ្ធិមនុស្សវានាំមុខដោយពាក្យមួយគេហៅថា universal ពាក្យថាសាកលពួកអាសិទ្ធិមនុស្សអង្កលខ្មែរក៏ហោមបាញ់ប្រជាជនយួននៅអាកំពង់ភ្លុកណាបាញ់ប្រជាជនយួននៅក្បាលតោកំពង់ភ្លុកពួកសិទ្ធិមនុស្សបដន្តេតោសខ្មែរក៏ហោមពីព្រោះសិទ្ធិមនុស្សវាអត់ខ្វល់ថាប្រជាជនយួននឹងខុសច្បាប់មិនខុសច្បាប់វាអត់ខ្វល់ទេយល់ទេយល់នៅកូនខ្ញុំលួចអីវ៉ាន់ខ្ញុំហ៊ានវាយកូនខ្ញុំនៅស្រុកអាមេរិកពួកសិទ្ធិមនុស្សប្តឹងខ្ញុំវាអត់ខ្វល់ថាលួចទ្រព្យអាណាទេពួកសិទ្ធិមនុស្សណាគឺជាចលនាដែលគ្មានព្រំដែនយល់យល់នៅនេះនិយាយអំពីព្រំដែននឹងសុំឲ្យស្ទន់សពថ្ងៃហ៎អាសិទ្ធិមនុស្សនេះមួយអត់មានព្រំដែនទេអាបជាធិបតេយ្យនេះមួយអត់មានព្រំដែនទេណាអា free market economy នេះមួយគឺអត់មានព្រំដែនទេណាហើយអាស្អីដែលគេហៅថាអនុសញ្ញាអន្តរជាតិអីហ្នឹងគឺអត់ដែលមានព្រំដែនទេណាទៅយល់ណាសពថ្ងៃនេះណាមហាអំណាចទាំងអស់គេកំពុងតែចង់ឲ្យប្រទេសតូចតូចហ្នឹងបោះបង់ចោលបូរណភាពនិងអធិបតេយ្យហើយសាក់លោមើលមើលសាក់អិនឌូចិនអត់មានព្រំដែនមើលក្មួយឯងបងអូនឯងនោះតែអាចស៊ីអត់បានផងខ្ញុំប្រាប់ទៅពីលិចសៀមបុកប៉ាំងមកពីកើតយួនបុកប៉ាំងមកពីជើងចិនបុកប៉ាំងមកតែអាចអត់មានស៊ីផងអញ្ចឹងកុំប៉ាកែចោតត្រូវប៉ាកែចង់ដឹងថាតើរឿងប្រទេសជាតិយ៉ាងម៉េចឲ្យរកចំណុចណាមួយស្រស់ស្រួលគ្នាដែលខ្ញុំបន្ទោសនេះមិនមែនស្អប់កូនឯងក្មួយឯងទេប៉ុន្តែកូនឯងក្មួយឯងគឺចូលចិត្តណាស់អារឿងបំបែកចូលចិត្តណាស់អារឿងចោតប្រកាន់ដែលគ្មានព្រំដែនហើយដល់ពេលគេសួររកផោះតាអាណាក៏ដឹងដែរដឹងអាចបើមិនសិក្សាដឹងអាចណាណាហ្នឹងអញ្ចឹងត្រឡប់មកទៀតនៅក្នុងកំណត់ហេតុអង្គប្រជុំនៃគណៈរដ្ឋមន្ត្រីហើយនឹងកំណត់ហេតុអង្គប្រជុំនៃមជ្ឈមបកខ្ញុំអត់ដែលឃើញមានខ្មែរណាដែលជាកម្មាភិបាលហេងចម្រិនហ្នឹងបច្ចេកយោបល់តាគួឲ្យអីយួនទេតែខ្ញុំឃើញខ្មែរមួយចំនួនដែលជាកម្មាភិបាលហ្នឹងសំដែងនៅការសួរហើយសុំកុំច្រឡំណាបងប្អូនដឹងទេបងប្អូនមិនមែនដឹងទេកូនក្មួយអាចអត់ដឹងប៉ុន្តែបងប្អូនចាស់ចាស់ក៏ដឹងសម័យហេងចម្រិនប្រជុំគណៈរដ្ឋមន្ត្រីជំនាញការវៀតណាមប្រជុំជាមួយដឹងទេហ៎ប្រជុំមជ្ឈិមបកជំនាញការវៀតណាមប្រជុំជាមួយដឹងទេដឹងនៅជំនាញការវៀតណាមនៅកម្ពុជាតាំងពីស្រុកឡើងតំបងពេលវៀតណាមចូលកម្ពុជាជំនាញការវៀតណាមកម្ពុជាតាំងពីឃុំឡើងអូខេអូខេណែមក89អីហើយបានប្រជុំបាក់ហើយនឹងរដ្ឋនឹងអត់មានជំនាញការវៀតណាម
ដឹងនៅហេសួរមើលអាអ្នកចោតហ៊ុនសែនអាអ្នកចោតគណៈបកប្រជាជនសួរមើលថាបើឯងកាលនោះជាគណៈបកប្រជាជនវិញឯងតុបយួនណាម៉េចឲ្យឯងដឹងឯងតុបអាចយួនអត់តុបមិនបានផងដូចតែគ្នាទេអាដែងអើយយល់ទេឯងទៅតុបស្អីឯងទៅតុបអីជាមួយវៀតណាមកើតខ្ញុំមានរឿងមួយខ្ញុំធ្លាប់និយាយពីរឿងវៀតណាមបង្អត់ទឹកអត់ឲ្យខ្មែរផឹកពេលទៅវោះសមុទ្រខ្ញុំមានទាំងឈ្មោះកម្មាភិបាលនៅក្នុងបេសកកម្មហ្នឹងប៉ុន្តែសពថ្ងៃខ្ញុំមិនលើកមកនិយាយដើម្បីកុំឲ្យប៉ះពាល់ហ៎អាហ្នឹងគ្រាន់តែខ្មែរឆ្ងល់វៀតណាមគេចាញ់ថ្លៃកប៉ាល់គេចាញ់ថ្លៃសាំងគេដឹកខ្មែរទៅវោះទឹកសមុទ្រខ្មែរយើងវោះទៅឆ្ងល់ស៊ីបាយថ្ងៃត្រង់ឲ្យឆ្ងល់ដល់ស៊ីបាយថ្ងៃត្រង់ឲ្យឆ្ងល់និយាយប្រាប់និយាយគ្នាឯងជក់បរិយនៅកប៉ាល់ណាហ្នឹងយើងវោះធ្វើម៉េចបានដឹងថាកន្លែងនេះរបស់យើងគ្រាន់តែនិយាយប៉ុណ្្នឹងឯអានេវាដឹកទឹកសាបឲ្យផឹកហ្នឹងវាផ្ដាច់ខ្លួនពីអានេវាវោះហ្នឹងតាំងពីថ្ងៃត្រង់រហូតដល់ល្ងាចម៉ោង7យប់មកផែវិញខ្មែរអស់ទឹកពីដងយល់ទេបើកិច្ចប្រកាសយកមកស្រុកក្រៅអស់ហ្នឹងណាយួនអត់ចាំបាច់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីលំបល់អីទេមិនចឹងដូច្នេះហើយអាមនុស្សដែលយើងហៅកញ្ចេះយួនហ្នឹងហើយវានៅអង្គុយចាំនៅស្រុកហ្នឹងបើវារត់មកឲ្យលិចមកខៅដាងមកកាប់ឈើងមកអំបលកាច់អីអស់ណាណាវាចាំបាច់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីអីហើយអស់លោកនៅក្រៅស្រុកនេះក៏គ្មានថ្ងៃបានទៅខ្វេះក្តិតខ្មែរពី91មកទេពីព្រោះស្រុកខ្មែរវាអស់មានទៅហើយយល់យល់នៅអញ្ចឹងឲ្យគុណបំណាច់គេផងបានទេក៏ហាមាត់ឡើងគេក្បត់គេអាយ៉ងគេលក់ដីឲ្យយួនលំបល់កាច់អីមុខឯងហ្នឹងឯងមុខឯងនឹងបានមកចំណែកណាយើងនឹងបានមកចំណែកគេមកចំណែកផងណាយល់ខ្ញុំនិយាយខ្ញុំចង់ឲ្យយល់រឿងហ្នឹងផងណាអាប្របេថោកហ្នឹងឯងអង្កលខ្មែរក្ហមកំពុងតែធ្វើកខ្ញុំស៊ីនៅពេលខ្មែរក្ហមកំពុងតែដឹកបងខ្ញុំយកទៅវាយចោលបងប្រុសខ្ញុំពីរនាក់គាត់ទៅចុះពីចម្ដៅមកវាវាយងាប់នឹងជើងចម្ដៅនេះអាបេថោកនៃណាអាបេថោកនៃណានៅឯណាវាមានមនោសញ្ចេតនានឹកឃើញថាខ្មែរនឹងគេកំពុងធ្វើស៊ីទេអាចអាចនឹងវានៅណាយល់ទេបន្តមកទៀតអាបញ្ញវន្តធំធំនៅក្រៅស្រុកនេះខ្ញុំមិនចាញ់ឈ្មោះទេកុំឲ្យវាប៉ះប៉ិននិយាយទៅវាទៅប៉ះអាអាចដែលមានដុកទេរ៉ា PhD នៅក្រៅស្រុកនេះអាអាចខ្លះមានសញ្ជាតិដល់ទី2មានអាអាចមួយឲ្យវាពីដើមរដ្ឋមន្ត្រីយូរហើយអាអាចនឹងវាអួតថាវាមានសញ្ជាតិ2អាមេរិកាំងផងខ្មែរបារាំងផងប៉ុន្តែកាលដែលគេធ្វើកស៊ីកាលគេយកឪវាទៅស្លាប់ក្រោយឪវាទៅស្លាប់ហើយហ្នឹងវាក៏មិនអាចអីដែរអាអាចហ្នឹងនោះហើយសពថ្ងៃវាចង់ត្រួតត្រាហាមាត់និយាយឡើងវាចង់ឲ្យយើងស្ដាប់វាតែកាលខ្មែរក្ហមអាកកយើងគ្មានអាអាចណាទៅជួយទេខ្ញុំអត់មានអាណាជួយទេកុំបដថៅទេកុំតបានបដថៅមួយផ្លែប៉ុណ្ណេះទេកុំអីអត់មានអាអាចណាជួយខ្ញុំទេកុំបថុយកាប់បិទភ្នែកទេដឹងឯងពេលខ្ញុំកាប់ខ្ញុំបាត់ភ្នែកព្រោះខ្ញុំមានជើងកាប់ចាក់ឯណាណាដូច្នេះហើយកុំខ្ញុំអត់យកអាអាចណាធ្វើមេខ្ញុំទេ
ជាពិសេសពួកអាអាចដែលអត់ធ្លាប់ប្របាក់ជាមួយខ្ញុំចឹងហើយបានជារយៈកាលកន្លងមកនេះខ្ញុំមិនដែលគ្រប់គ្រងអាអាចណាទេពីដើមអាយដាំនេះស្នប់ធ្វើនយោបាយរដ្ឋមន្ត្រីពីដើមអាចហើយមិនដែលប្របាក់ជាមួយអញផងអញទៅយកឯងទៅឲ្យមិនហ៎ភ្លឺទេអាអាចអាយដាំនេះអាចអញមិនយកឯងធ្វើមេទេឯងត្រូវធ្លាប់ដឹងថាអញប្របាក់ប៉ុណាបានថ្ងៃក្រោយឯងកែឆ្នៃប្រទេសទៅឲ្យអញបានសុខផងគាត់វិដានធ្វើរដ្ឋមន្ត្រីអាចអត់ជឿជឿទេចឹងហើយបានតែខ្ញុំមនុស្សអត់យកចិត្តទុកដាក់ទេដីស្រួលស៊ីស្រួលវាមិនដែលស្គាល់អាចជំងឺណាណាអាសេឡាចេះកាប់ត្រូវដែរវាឯងកាប់បិទភ្នែកតែយប់ផងអណាដែរប៉ិនកាប់ញាប់ជាងឆ្កែអេះខែកដឹកទៀតកាប់បិទភ្នែកបងប្អូនមានដែរវាយខ្មោចបិទភ្នែកដែរខ្ញុំកាលនៅក្មេងៗខ្លាចខ្មោចណាបាទពួកម៉ាក់ខ្ញុំបែកក្បាលដោយសារខ្ញុំអីដោយសារមកប្រឡាចខ្ញុំនៅវត្តតមៃសញ៉ៃញ៉ៃហ្នឹងអញវាយយោវាយយោវាយខ្លាចខ្មោចដាក់ទៅមានអីបែកក្បាលហូរឈាមម៉ែវាចង់មកប្តឹងម៉ែខ្ញុំណាខ្លាចខ្មោចខ្លាចខ្មោចបាត់ភ្នែកបាត់ភ្នែកលឺសូរងាអើយជីវិតអញវិញមកភុះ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 តម្រាំតែដឹងថាពួកម៉ាក់ខ្ញុំឡើងបែកក្បាលដោយសារអីអាហ្នឹងខ្មោចប្រឡាចញ៉ៃញ៉ៃអញខ្លាចខ្មោចផងអញវាយបិទភ្នែកអាហ្នឹងអញ្ចឹងបងផងអញ្ចឹងសុំឲ្យយល់រឿងហ្នឹងវាអត់មានខ្មែរណាចង់ឲ្យដីទៅយួនទៅអីទេកលតិស័កអូខ្ញុំធំដែរហើយបាទកលតិស័កមនុស្សយើងអត់រើសបានលោកហ៊ុនសែនគាត់ត្រូវនៅជាមួយវៀតណាមហើយចំណាយខ្ញុំនេះត្រូវរត់មកថៃមកដល់អាមេរិកវាសនាមនុស្សយើងអាទីតាំងរបស់យើងនឹងរើសមិនបានខ្ញុំមានបងស្រីពីរបងស្រីមួយនោះអត់ដែលនឹកឃើញយកគាត់មកអាមេរិកទេមិនដែលនឹកឃើញយកគាត់មកអាមេរិកទេស្រាប់តែគាត់បានមកអាមេរិកបងស្រីមួយទៀតថាគិតអើយគិតហៀបចំដាក់ដំងឲ្យអីសពគ្រប់ម្ដងជាពីរដងរហូតមកទល់ឥឡូវបងស្រីនឹងអត់បានមកអាមេរិកណាបងប្អូនគិតមើលមើលបងស្រីខ្ញុំមានតែ2ប្រពន្ធងាប់អស់បងមួយនឹងមិនដែលនឹកឃើញថាមកអាមេរិកទេស្រាប់តែបានមកអាមេរិកបងមួយទៀតខំប្រឹងរៀបចំសំណុំរឿងយ៉ាងណាដែរនៅតែមិនបានមកមនុស្សយើងជួនកាលមានវាសនាណាជា fate អញ្ចឹងពួកគណៈបកប្រជាជនហ្នឹងណាពួកគណៈបកប្រជាជនហ្នឹងគេមិនអាចរើសភូមិសាស្ត្រនៅបានទេហើយម៉េចក៏យើងចង់ឆ្លោះគ្នាទៀតណា